Để đoán này đoán là sạch thì tôi trâu màu với nhưng mà bà có cái trâu màu đăng viên này cái lại ná sẵn rồi khởi đã rọt khởi nhặt đăng này cái lại ná rồi What is that? Ồ, nó khang cào đấy. Khang cào. Chụp đi su, bong ôn, phục mai chu rùm chi ti group nâng chi ti rọc án. Vì khi nhâm su nị pón bà, sọc sờ bài chi tế bong ôn phục mai. Môn nâng chiên để chu cho đo là bây giờ nòm thì sẽ đạp bọt chụp riêng một bọt sấn. Bà đọc trăm đời trăm nẹ chuộc không chất thật không bé đôn bứt lục bon đất chia ti cô lục liệt tại cái chia tiêu chăm chơi biết bứt chạ chơi nơi không buông chất nước lang sàn clau chất như rút nhom zoom mơ đã co rút nhom nó là zoom chỉ mơ rút nhom dễ nè rút nhom zoom mà bảo nó rút nhom zoom kháng nó nè Phong đây quay hai pirum cột kli min này phong đây bình đào cây tiêu mòn đất miền tèng cây chung dương chơi chắp chung nung bị cay không ai tua nơi tình nhà nhưng ai ha nhưng cả bị chết không ai đi tu bọn to tiết đạo mây chết miệt tô phùng dương cùng vùng rung xa mà kỳ Chapi ni tini te nung
từ mình bạc lỡ ai rất trơ vì một mưa nghi dường rùm xa mà kỳ quay ai rất trơ chát chái đạp xong đầy lô bần đất hai công căn tôi trơ rùm xa mà kỳ បត់ខូប10ឆ្នាំបបងកែមលេង ដល់ខ្ញុំមិនដែលគិតថាខ្លួនខ្ញុំនឹងមានជីវិតទេពីព្រោះស្ថិតនៅក្នុងទីចង់និយាយថានៅក្នុងប្រទេសមួយដែលមានខ្លាច្រើនដែលមានពុកវែងច្រើនដែលមានឆ្លាមច្រើននៅពេលដែលយើងទៅវិភាគម្ដងយើងមិនដែលគិតថាយើងនឹងក៏មានជីវិតទេ យើងការពីជាតិបងប្អូនខ្មែរត្រូវតែរួបរួមបន្តទៀតដើម្បីជាតិមានទ្រង់ភូមិយើងគង់វង្សរួមសាមគ្គីចាប់ពីនីតិនេះទៅនោះទើបមិនបើកផ្លូវឲ្យសត្រូវវាមកមើលងាយយើងរួមសាមគ្គីវាយឲ្យសត្រូវខ្ចាត់ខ្ចាយស្ដាប់សំដីលោកបណ្ឌិតហើយកុំកំកាយត្រូវរួមសាមគ្គីស្ដាប់សំដីលោកបណ្ឌិតហើយកុំកន្តើយយើងរួមសាមគ្គី រូបថតដែលនៅក្នុងភ្នូរបស់បងកែមលៃហ្នឹងគឺជារូបថតដែលខ្ញុំ print យកទៅធ្វើខ្ញុំចំណាយលុយខ្លួនឯងទាំងអស់បើរូបថតពីផ្ទាំងទាំងក្នុងភ្នូហើយនិងក្រៅភ្នូហើយទាំង map មួយទៀតហ្នឹងហើយសិតតែជាស្នាដៃរបស់ខ្ញុំហើយមើលទៅអត់តាន់ឃើញអ្នកណាបដូរទេព្រោះរៀងពណ៌រៀងចាស់ហើយប្រហែលឆ្នាំហើយ10ឆ្នាំហើយបងប្អូនមិនតិចណាយកអត់តាន់មានណាបដូរនេះសោះដល់ហើយ7ឆ្នាំព្រោះកាលនោះខ្ញុំខួប3ឆ្នាំហើយខ្ញុំយកទៅដាក់មើលពណ៌ឡើងស្លេកអស់ហើយនេះ7ឆ្នាំហើយអូខេឥឡូវខ្ញុំនិយាយអំពីលោកនេះស្ដាប់មួយទៀតលោកបណ្ឌិតគាត់និយាយត្រូវបណ្ឌិតហ្នឹងគាត់និយាយត្រូវក៏ប៉ុន្តែសំខាន់នេះនៅម៉ោងនេះយើងត្រូវទទួលស្គាល់ការពិតមានសំណួរឲ្យសួរបានមានប្រៀបលើគេទេគ្រប់សមរភូមិទាំងអស់មូលហេតុអីប្រៀបធៀបមើលដឹងខ្ញុំយកចំណេះដឹងជាគោលមកចំណេះដឹងរបស់អ្នកនយោបាយខ្មែរជាមួយអ្នកនយោបាយជិតខាងវោះចំណេះដឹងរបស់បញ្ញវន្តខ្មែរនិងបញ្ញវន្តបរទេសជិតខាងអាចប្រៀបធៀបគ្នាបានប្រហែលបើថាខ្ញុំចេះដូចអ្នកចេះដឹងរបស់ថៃឬក៏អាយដាមបណ្ឌិតចេះដឹងដូចអ្នកបញ្ញវន្តនៅបច្ចុប្បន្នរបស់ថៃអូខេចេះដូចគ្នាតែពួកខ្ញុំមានប្រហែលអ្នកពួកខ្ញុំមានប្រហែលអ្នកពួកខ្ញុំមាន10អ្នកពួកគេមាន10000អ្នកឲ្យពួកខ្ញុំទៅប្រកួតគេយ៉ាងម៉េចអញ្ចឹងអ្នកទាំងអស់គ្នាគិតមើលខ្លួនឯងអុកញ៉ាចំណេះដឹងអុកញ៉ាហើយនឹងអ្នកមានឥឡូវនិយាយដំណាក់កាលទី1សិនខ្ញុំឃើញលោកព្រៀបកលក្តីលោកហ៊ុនម៉ាណែតក្តីជាពិសេសគឺសកម្មជនរបស់បកប្រជាជនខ្ញុំឃើញហើយខ្ញុំអស់សំណើចគាត់យកប្រៀបធៀបទស្សនៈអ្នកចែវទូកនេសាទអាពាក្យនោះគឺពាក្យគេចំអកទៅលើអ្នករៀនសូត្រទេពាក្យចំអកទៅលើអ្នករៀនសូត្រគេចង់លើកកម្ពស់អ្នកចែវទូកនឹងវាមិនខុសទេរបៀបអ្នកចែវទូកហើយនឹងបណ្ឌិតវាមិនខុសទេព្រោះកលៈទេសៈវាពេលនោះ
កលៈសាអ្នកបណ្ឌិតគាត់ជីទូកហើយនៅពេលដែលមានជុះមានភ្លៀងអ្នកចែវទូកនិយាយថាតើលោកបណ្ឌិតរៀនបានច្រើនទេគាត់ថារៀនបានច្រើនទើបបានសញ្ញាបត្របណ្ឌិតតើលោកចេះហែលទឹកទេគាត់ថាគាត់អ្នករៀនសូត្រក៏អត់ចេះហែលទឹកទេទោះរៀនដល់ចំណុចណាក៏ដោយក៏មានភាពខ្វះខាតដែរព្រោះការរៀនសូត្រគឺជាជំនាញផ្សេងគ្នាឲ្យបណ្ឌិតទៅធ្វើសំណងបណ្ឌិតមិនចេះធ្វើអញ្ចឹងវាភាពខុសគ្នាកន្លែងហ្នឹងត្រូវឲ្យតម្លៃគាត់តែបណ្ឌិតគេរៀនអំពីទស្សនវិជ្ជារៀនអំពីយល់ភាពខុសនិងភាពត្រូវបណ្ឌិតអត់បានបង្កែកប្រជែងជាមួយអ្នកចែវទូកទេពីព្រោះអ្នកចែវទូកគាត់ធ្វើការនៅលើទឹកគាត់ចេះហែលទឹកជារឿងធម្មតាតាក៏ប៉ុន្តែខ្ញុំឃើញព្រៀបកុលឲ្យគាត់យកអទស្សនៈរបស់ខុងជឺនឹងខុងចាំងហ្នឹងទេខុងចែវហ្នឹងទេបើយកទស្សនៈខុងចែវយកមកមិនមែនដាក់ខុងជឺទេទស្សនៈខុងចែវមិនមែនថាអ្នកចែវទូកណាគាត់គេដោយសារតែលោកព្រៀបកុលគាត់រកស៊ីជាមួយពួកអុកញ៉ាហើយចឹងទៅពួកអុកញ៉ាអត់ហ៊ានចេញមកនិយាយទេអត់ហ៊ានចេញមកនិយាយកាងកិត្តិយសគេឈ្មោះខ្លួនទេតែសុខចិត្តឲ្យលោកព្រៀបកុលនឹងចេញមកនិយាយគេចង់លើកកម្ពស់អុកញ៉ាដូចខ្ញុំបានទៅសេប្រធានបទហ្នឹងថាបណ្ឌិតបានសញ្ញាបត្របណ្ឌិតកើតចេញពីការរៀនសូត្រក្នុងសាលានឹងសិក្សាស្រាវជ្រាវនឹងការខិតខំប្រឹងប្រែងរៀនសូត្រទើបបានសញ្ញាបត្របណ្ឌិតពីសាលាបានងារជាអុកញ៉ាកើតចេញពីការខំប្រឹងការខិតខំប្រឹងប្រែងក្នុងការរកស៊ីទើបបានងារជាអុកញ៉ាអុកញ៉ាឲ្យតែមានលុយយើងអាចទៅទិញបានងារជាអុកញ៉ាតែបណ្ឌិតមានលុយហើយមិនប្រកាសថាទៅទិញងារជាបណ្ឌិតបានទេព្រោះបណ្ឌិតត្រូវការរៀនសូត្រត្រូវការងារមានងារចំណេះមានចំណេះដឹងចេញពីសាលារៀនសូត្រត្រឹមត្រូវអានេះភាពខុសគ្នាកន្លែងហ្នឹងគាត់តែបងប្រុសនោះគាត់លើកឡើងថាអ្វីដែលគាត់មានអារម្មណ៍ថាមិនសប្បាយចិត្តហ្នឹងបើនិយាយបើភាសារបស់ប្រជាប្រដ្ឋទូទៅគាត់ថាជ្រិញពួកអុកញ៉ាមួយចំនួនអត់រៀនសូត្រទេមានលុយទិញងារបណ្ឌិតដែរឃើញទេយល់ពាក្យហ្នឹងឯងអុកញ៉ាមួយចំនួនធំនៅក្នុងប្រទេសកម្ពុជាមានលុយទិញងារជាអុកញ៉ាមានលុយទិញងារជាបណ្ឌិតនៅស្រុកខ្មែរគឺជាបណ្ឌិតដាក់លក់មិនមែនបណ្ឌិតក្នុងការរៀនសូត្រទេអញ្ចឹងបានបងនោះគាត់និយាយថាឲ្យយើងរីកចម្រើនបែបណាបើសំបីតាអុកញ៉ាក៏ងារជាបណ្ឌិតដែរហ្នឹងឲ្យទៅប្រកួតប្រជែងជាមួយថៃឲ្យទៅប្រកួតប្រជែងជាមួយយួនឲ្យទៅប្រកួតប្រជែងជាមួយចិនយ៉ាងម៉េចបើបណ្ឌិតពិតប្រាកដមានតែ10នាក់ហើយបណ្ឌិតអុកញ៉ាហ្នឹងមានដល់1500-1600នាក់ហើយទៅប្រកួតបណ្ឌិតពិតប្រាកដទៅប្រកួតជាមួយបណ្ឌិតពិតប្រាកដនៅប្រទេសថៃមានដល់10000នាក់10នាក់គុណនឹង10000នាក់គុណនឹងប្រកួតជាមួយ10000នាក់តើយើងមានប្រៀបទេដោយទស្សនៈរបស់ខ្ញុំសរសេរម្សិលមិញអញ្ចឹងការមើលឃើញរបស់ខ្ញុំបច្ចុប្បន្នភាពនេះណាមានតែរឿងមួយដែលជាកម្មសិទ្ធិរបស់ប្រជាពលរដ្ឋគឺការដកដង្ហើមនៅក្នុងប្រទេសកម្ពុជាជាកម្មសិទ្ធិរបស់ប្រជាពលរដ្ឋដែលខ្ញុំមើលឃើញរយៈពេលប្រហែលឆ្នាំចុងក្រោយនេះមានតែការដកដង្ហើមទេតែជាកម្មសិទ្ធិរបស់ប្រជាពលរដ្ឋក្រៅពីនោះគឺគ្រប់គ្រងទាំងអស់មិនថាសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិមិនថាសិទ្ធិសេរីភាពក្នុងការចូលរួមមិនថាអីតែបរទេសគ្រប់គ្រងទាំងអស់បើសិនជាបរទេសនឹងខាត់ផ្លូវដង្ហើមយើងបានទៀតណាមានន័យថាហាមខាត់ខ្យល់មិនឲ្យមានសម្រាប់ប្រជាពលរដ្ឋខ្មែរណាបើគេធ្វើកន្លែងហ្នឹងបានតិចគេធ្វើទៀតក៏ប៉ុន្តែបើនិយាយពីជីវិតការគ្រប់គ្រងជីវិតរបស់ពលរដ្ឋខ្មែរគឺបរទេសមានចិន
មានយួនមានសៀមមានឡាវគេគ្រប់គ្រងអាយុជីវិតពលរដ្ឋខ្មែររួចទៅហើយខ្ញុំតែងតែនិយាយថាឆ្កែក្បាល3ព្រួតខំកម្ពុជាកន្លែងណាដែលថាគេមិនគ្រប់គ្រងបណ្ឌិតហ្នឹងគាត់និយាយត្រូវគាត់តែគាត់មិនហ៊ាននិយាយឲ្យច្បាស់ដូចអត្ថបទដែលខ្ញុំសរសេរទេគាត់មិនហ៊ាននិយាយច្បាស់ទេព្រោះនិយាយច្បាស់ពេកជាប់គុកតែក្នុងនាមគាត់ជាអ្នកចេះដឹងម្នាក់គាត់ប្រហែលប៉ុណ្ណឹងខ្ញុំយល់ពីចេតនារបស់គាត់ហើយតែគាត់ចង់និយាយពីអីណាបើអ្នកគ្មានសិទ្ធធ្វើអ្វីផងហ្នឹងមានសិទ្ធតែដកដង្ហើមហ្នឹងតើអ្នកយកស្អីទៅប្រកួតប្រជែងជាមួយគេនយោបាយបរទេសគ្រប់គ្រងសេដ្ឋកិច្ចបរទេសគ្រប់គ្រងសុខភាពបរទេសគ្រប់គ្រងសំបីតែផ្លូវភេទក៏បរទេសគ្រប់គ្រងហេឆ្ងល់បងប្អូនឆ្ងល់ហើយចំនាកពាន់មិននិយាយដល់ថ្នាក់សំបីតែផ្លូវភេទក៏បរទេសគ្រប់គ្រងនេះមើលអាហារបំពន់ចុះឡើងណាអាលៀកមាត់ស្បូនអាលៀកនេះអាលៀកនោះខូចគ្រឿងក្នុងណារហូតដល់បកបង្កើតកូនកើតមកមិនគ្រប់គ្រាន់អាយៈជីវៈមិនគ្រប់គ្រាន់អាហ្នឹងមិនបរទេសគ្រប់គ្រងសារជាតិគីមីនាំបន្លែនាំសាច់នាំស្អីផលិតផលមកពីយួនមកពីសៀមមកពីចិនសិតតែរបស់គីមីញ៉ាំនៅក្នុងខ្លួនធ្វើឲ្យខូចសុខភាពធ្វើឲ្យខូចសន្លាក់ខូចកាពះពោះវៀនជំងឺផ្សេងឥឡូវកាមរងឬជំងឺអេដ 80% នៅក្នុងប្រទេសកម្ពុជាហើយជំងឺមហារីក 80% បងប្អូនក្នុងមនុស្ស10នាក់មាន8នាក់ឲ្យកើតអេដក្នុងមនុស្ស10នាក់មាន8នាក់ឲ្យកើតជំងឺមហារីកក្នុងមនុស្ស10នាក់មានមនុស្ស2នាក់ឬក៏3នាក់ឲ្យមហារីកមកស្បូនធ្វើឲ្យមិនអាចបង្កើតកូនចៅបានឃើញអត់សូម្បីតែផ្លូវភេទក៏បរទេសគ្រប់គ្រងដែរគឺគ្រប់គ្រងសុខភាពយើងហើយស្មើនឹងគេគ្រប់គ្រងអ្វីគ្រប់យ៉ាងពីយើងរាល់ថ្ងៃបើសិនជាគេគ្រប់គ្រងខ្យល់បានទៀតណាគេមិនឲ្យយើងដកដង្ហើមទេគេឲ្យយើងងាប់បាត់ហើយហ៊ាននិយាយមួយគ្នាការពិតណាអញ្ចឹងសូមឲ្យចេះដឹងអ្នករៀនចេះដឹងពិតប្រកបរៀននិយាយការពិតទៅកុំដើម្បីបពពួកនិយមក្រុមនិយមដើម្បីលៀបសការៈហើយមកបិទបាំងទស្សនវិជ្ជាបងនឹងខ្ញុំគាំទ្រគាត់បងអីសមរភូមិទាំងអស់នៅម៉ោងនេះញិលរដ្ឋានៅម៉ោងនេះយើងត្រូវទទួលស្គាល់ការពិតគាត់និយាយល្អយើងអត់មានប្រៀបលើគេទេគ្រប់សមរភូមិទាំងអស់មូលហេតុអីប្រៀបធៀបមើលដឹងខ្ញុំយកចំណេះដឹងជាគោលមកចំណេះដឹងរបស់អ្នកនយោបាយខ្មែរជាមួយអ្នកនយោបាយជិតខាងវោះចំណេះដឹងរបស់បញ្ញវន្តខ្មែរនិងបញ្ញវន្តគាត់និយាយត្រូវយកទៅវោះទេបារាំងដាក់អាណានិគមមកកម្ពុជាសំណួរសួរតើវិជាល័យបារាំងដែលបង្កើតមុនគេនៅណានៅវៀតណាមមិននៅខ្មែរទេអញ្ចឹងរឿងទាំងទស្សនវិជ្ជានយោបាយទាំងទស្សនវិជ្ជាសេដ្ឋកិច្ចទាំងសេដ្ឋកិច្ចទាំងនយោបាយទាំងភូមិសាស្ត្រទាំងប្រវត្តិសាស្ត្រទាំងអីវៀតណាមគេរៀនជាមុនយើងមួយឆ្នាំ2ឆ្នាំឲ្យយើងទៅចាប់ដើមរៀនកខគេចេះអានចេះសរសេរហ្នឹងដល់លើតទៀតអរចិត្តអ្នកជិតខាងអាចប្រៀបធៀបនេះបានប្រហែលបើថាខ្ញុំចេះដូចអ្នកចេះដឹងរបស់ថៃឬក៏អាយដាមបណ្ឌិតចេះដឹងដូចអ្នកបញ្ញនៅបច្ចុប្បន្នរបស់ថៃអូខេចេះដូចគ្នាតែពួកខ្ញុំមានប្រមាណអ្នកពួកខ្ញុំមានប្រមាណអ្នកពួកខ្ញុំមាន10អ្នកពួកគេមាន10000អ្នកឲ្យពួកខ្ញុំទៅប្រកួតទេយ៉ាងម៉េចអញ្ចឹងអ្នកទាំងអស់គ្នាគិតមើលខ្លួនឯងអុកញ៉ាចំណេះដឹងអុកញ៉ាហើយនឹងអ្នកមានរបស់ថៃយើងមិនបាច់និយាយមកអុកញ៉ារបស់យើងនិយាយពីមានអស់ទាស់បាទជជែកមួយលោកគ្រូពុយអុកញ៉ានៅស្រុកខ្មែរមានដោយសារអីហ៎
ដោយសារលក់ដោយសារយកធនធានធម្មជាតិរបស់កម្ពុជាយកទៅលក់មិនដូចគេបង្កើតអុកញ៉ាស្រុកគេបង្កើតផលិតផលគេបង្កើតអ្វីដើម្បីឲ្យពិភពលោកនឹងទិញរបស់របរប្រើប្រាស់តែអុកញ៉ាស្រុកខ្មែរហ្នឹងរុករកយករបស់ធម្មជាតិរបស់ខ្មែរទៅលក់វត្ថុធាតុដើមយកទៅលក់ ជាមុនហ្នឹងអុក យកទៅឲ្យបរទេសដូចជាព្រៃឈើរ៉ែមាសរ៉ែលីវីញ៉ូមរ៉ែដាច់រ៉ែដែកណារ៉ែកំរក៏ដូចជាត្បូងគ្រប់ប្រភេទសំបីតែខ្សាច់ក៏យកទៅលក់ឲ្យគេដែរការយកធនធានធម្មជាតិទៅកែច្នៃឲ្យដាក់ហើយលក់ជាផលិតផលរបស់កម្ពុជាយើងអត់ចំទាស់ទេតែនេះយកវត្ថុធាតុដើមយកទៅលក់ឲ្យបរទេសហើយបរទេសគេផលិតគេដាក់ឈ្មោះប្រទេសគេទៅយកគេឈ្មោះលើប្រទេសគេទាំងអស់ចឹងអុកញ៉ាខ្មែរគឺជាអុកញ៉ាដែលលក់សម្បត្តិធម្មជាតិតាមការចុះហត្ថលេខារបស់លោកហ៊ុនសែននិងលោកហ៊ុនម៉ាណែតនិយាយមកថាអុកញ៉ាខ្មែរជាអុកញ៉ាបំផ្លាញជាតិមួយចំនួនណាមួយចំនួនធំសឹងតែ 90.9 ទៀតដែលជាអុកញ៉ាលក់ជាតិជាអុកញ៉ាលក់ជាតិអុកញ៉ាលក់សម្បត្តិធម្មជាតិលក់ជាតិជាអុកញ៉ាក្បត់ជាតិវល់លក់របស់ជាតិទៅឲ្យបរទេសក្បត់ជាតិហើយហ្នឹងហើយតទៀត ញ៉ាគេមកលើថែមបណ្ឌិតទៀតនិយាយកន្លែងហ្នឹងហ្មងបាទមិនគួរបើថាអុកញ៉ាទៅបើថារៀនមែនទែនក៏រៀនទៅណាតែអត់ឃើញរៀនសោះមកយកបណ្ឌិតដែរល្មុកល្មមទៅបានហើយបើថាអុកញ៉ាក៏យកទៅព្រោះអាហ្នឹងអ្នកបកកែរ៉ូស៊ីអ្នកគួរតែបានអុកញ៉ាទៅតែអ្នកមកយកងារបណ្ឌិតធ្វើអីបើអ្នកអត់រៀនផងនេះអញ្ចឹងដល់កន្លែងនេះខ្ញុំគ្រប់គ្រងកន្លែងហ្នឹងបើគាត់ខ្ញុំគ្រប់គ្រង 100% មកកន្លែងគាត់មានប្រសាសន៍ណាបើអុកញ៉ាហ្នឹងគាត់ឆ្លងកាត់ការអប់រំត្រឹមត្រូវហើយមានសញ្ញាបត្រចេញពីសាលាហ្នឹងមិនអីទេគាត់មានងារជាអុកញ៉ាហើយគាត់បណ្ឌិតទៀតអាហ្នឹងបណ្ឌិតអុកញ៉ាអត់បញ្ហាទេអុកញ៉ាបណ្ឌិតអត់អីទេគាត់តែអ្នកខ្លះនោះយកលុយទៅទិញងារអុកញ៉ានោះហើយយកលុយទៅទិញងារបណ្ឌិតសំទោសយកលុយទៅទិញងារបណ្ឌិតនោះមិនអ្នករៀនអ្នកសូត្រផងនោះគាត់តែអ្នករកស៊ីមានលុយនោះទិញដីលក់ដីលក់ទ្រព្យសម្បត្តិជាតិតាមរយៈបកប្រជាជនហើយបានងារvàoបណ្ឌិតអុកញ៉ាអីទៀតដូចស្អីគេដូចអុកញ៉ាស្អីកាប់ព្រៃឈើនោះអុកញ៉ាបណ្ឌិតស្អីអីទេតពីហ៊ុនតូទៅណាបែបហ្នឹងដែលហ៊ុនសែនឈ្មោះអីទេនេះភ្លេចបាត់ហើយរឿងខ្មៅទៀតភ្លេចចុងឈ្មោះបាទអាហ្នឹងកាពេលខ្លះឃើញអុកញ៉ាពេលខ្លះបណ្ឌិតដែលគេរៀនសូត្រចេះដឹងត្រឹមត្រូវគេជ្រេញនឹងពាក្យហ្នឹងណាអត់រៀនសោះហើយរកស៊ីមានបានតាមរយៈកម្មផ្លាញ់ព្រៃឈើតាមរយៈរុកររ៉ែតាមរយៈបំផ្លាញធនធានធម្មជាតិយកទៅលក់ឲ្យបរទេសហើយបានងារជាអុកញ៉ាបានលុយទិញងារបណ្ឌិតទៀតមានតែស្រុកខ្មែរមួយដែលអាចទិញងារបណ្ឌិតបានបណ្ឌិតនេះខាងថៃឬខាងវៀតណាមគេយកប្រៀបធៀបអូអុកញ៉ាសិបណ្ឌិតស្រុកខ្មែរនៅខាងវៀតណាមនៅខាងថៃនៅខាងណាដែរជុំវិញពិភពលោកគេមើលទៅខ្មែរថាជុំនៅស្រុកខ្មែរបើខ្លាចតែជាអុកញ៉ាតតែឆ្លងកាត់បណ្ឌិតសិនរៀនចប់បណ្ឌិតទើបខ្លាចទៅជាអុកញ៉ាអានេះនៅជុំវិញពិភពលោកគេចំអកយើងហ្មងគេចំអកស្រុកខ្មែរយើងហ្មងថាជុំត្រីភាពហ្នឹងហើយត្រីភាពបណ្ឌិតហើយអុកញ៉ាទៀតអុកញ៉ាបណ្ឌិតទៀតហើយសូត្រីភាពនឹងរៀនចប់មានសញ្ញាបត្រមានអីជាបណ្ឌិតត្រឹមត្រូវបើសិនជាបុគ្គលនោះរៀនចប់សញ្ញាបត្របណ្ឌិតហើយគាត់មានងារអុកញ៉ាទៀតអាហ្នឹងអុកញ៉ាបណ្ឌិតឬក៏បណ្ឌិតអុកញ៉ាហ្នឹងក៏បានដែរហៅមិនក៏បានដែរក៏ប៉ុន្តែអ្នកទាំងអស់នោះវាអត់មែនជាបណ្ឌិតទេព្រោះបណ្ឌិតត្រូវការរៀនសូត្រមិនមែនបណ្ឌិតយកលុយទៅទិញងារជាបណ្ឌិតទេណាសូមអស់ផ្ដាំអស់លោកទៅពួកអុកញ៉ាគ្រប់គ្នាផងអុកញ៉ាការខិតខំប្រឹងប្រែងរកស៊ីដើម្បីបង្កើតលុយហើយយកលុយទៅទិញងារជាអុកញ៉ាបាន
នៅស្រុកខ្មែរនិយាយមកទៅនៅស្រុកខ្មែរមិនថាងារជាបណ្ឌិតដោយមិនថាងារជាអុកញ៉ាក៏ដោយវាគ្រាន់តែជាសម្រាមនៅក្នុងធុងឬក៏តែជាកង្កែបនៅក្នុងអណ្ដូងទេហេតុអីបានខ្ញុំហ៊ាននិយាយអញ្ចឹងពីព្រោះក្រសួងទេសចរក៏បាននិយាយថានាំកង្កែបចេញពីអណ្ដូងឲ្យស្គាល់ពិភពលោកអញ្ចឹងមិនថានៅស្រុកខ្មែរមិនថាងារអុកញ៉ាក៏ដោយមិនថាងារបណ្ឌិតក៏ដោយគ្រាន់តែជាសត្វកង្កែបដែលត្រៀមខ្លួនក្នុងការងើបចេញពីអណ្ដូងទេអន់ជាងវាអន់ជាងសត្វកង្កែបទៀតនិយាយមែនហេតុអីបើថាអន់ជាងសត្វកង្កែបពេលមេឃរកភ្លៀងក៏វាស្រែកអូហ៊ីងពេលដែលមេឃរកភ្លៀងក៏វាស្រែកហ៊ីងហងដែរតែខ្មែរយើងថៃឆ្លៀនពៀនកម្ពុជាមិននាំគ្នាស្រែកមិននាំគ្នានិយាយថាឲ្យហ៊ុនសែនប្តឹងថៃទៅតុលាការអន្តរជាតិ ICJ ទេអត់ហ៊ានទេខ្លាចជាប់គុកខ្លាចជាប់ខ្នោះបាត់បង់ដីផ្ទះសម្បែងនៅតាមបណ្ដោយព្រំដែនសំណួរសួរថាតើពលរដ្ឋកម្ពុជានៅក្នុងប្រទេសកម្ពុជានឹងអន់ជាងកង្កែបអន់ជាងហ៊ីងឬយ៉ាងណានេះបានក្រសួងទេសចរណាគេដាក់ងារឲ្យពលរដ្ឋកម្ពុជាថាជាកង្កែបត្រៀមងើបចេញពីអណ្ដូងខ្ញុំគិតថាល្អប្រសើរហើយគាត់តែខ្ញុំការមើលឃើញរបស់ខ្ញុំមួយរយៈពេលនេះខ្ញុំគិតថាពលរដ្ឋខ្មែរដែលរស់នៅក្នុងប្រទេសកម្ពុជាមួយចំនួនធំដែលជាសកម្មជនរបស់បកប្រជាជនណាជាសកម្មជនរបស់បកប្រជាជនណាគឺអន់ជាងកង្កែបអន់ជាងហ៊ីងទៅទៀតតែក្រសួងទេសចរគេខ្លាចបាក់មុខបាក់មាត់សកម្មជនបកប្រជាជនគេថាត្រៀមនាំកង្កែបចេញពីអណ្ដូងតើឥឡូវយើងស្ដាប់ ចំណាសម្ព័ន្ធវិនិយោគលើវិស័យឧស្សាហកម្មអត់ចេះធ្វើការមកស៊ីទៅដល់ឃើញទេតើអ្នកចំនួនស្រុកខ្មែររកស៊ីអីអ្នកចំនួនស្រុកគេបង្កើតផលិតផលដើម្បីលក់នៅលើទីផ្សារជាតិនិងអន្តរជាតិឲ្យពិភពលោកស្គាល់ផលិតផលរបស់គេដូចជាជប៉ុនឡានឡានម៉ាកជាច្រើនដូចជាអាល្លឺម៉ង់ Mercedes Benz BMW Volkswagen ណា Aldi ណាហើយមានស្បែកជើងមានម៉ាកមហាសេដ្ឋីស្រុកគេឬក៏អ្នកមានស្រុកគេឬអុកញ៉ាស្រុកគេបង្កើតផលិតផលលក់ដើម្បីឲ្យវាមានជំវិញពិភពលោកតែអុកញ៉ាស្រុកខ្មែរគឺលក់ទ្រព្យសម្បត្តិជាតិកាប់បំផ្លាញព្រៃឈើរុករឡែណាលក់កម្លាំងពលកម្មប្រជាពលរដ្ឋក៏ដូចជាលក់គ្រឿងក្នុងមនុស្សជួញដូរមនុស្សជួញដូរផ្លូវភេទមនុស្សណាមានថាជំនួសនេះបានយើងរកស៊ីទៅលោកគ្រូមានរឿងជាច្រើនទៀតណាអញ្ចឹងហើយឲ្យដាក់ងារជាអុកញ៉ាយ៉ាងម៉េចបើអុកញ៉ាស្រុកគេបង្កើតអ្វីមួយដែលជារបស់គេឲ្យគេលក់នៅជុំវិញពិភពលោកតែអុកញ៉ាស្រុកខ្មែរគឺយកវត្ថុធាតុដើមរបស់ជាតិយកទៅឲ្យបរទេសលក់ឲ្យបរទេសអាហ្នឹងស្មានក្បត់ជាតិបត់ជាតិបណ្ឌិតបំផ្លាញជាតិអរគុណច្រើនលោកពូសួស្តីក្មួយបាទជម្រាបសួរមីកាហ្វេមិនទាន់បានម៉ាត់ខ្ញុំថានៅស្រុកខ្មែរដោយក្រសួងទេសចរគាត់បានលើកឡើងហើយគាត់ថាទើបតែនាំកង្កែបត្រៀមនាំកង្កែបចេញពីអណ្ដូងតែសកម្មជនរបស់បកប្រជាជនមិនមែនកង្កែបណាអន់ជាងកង្កែបអន់ជាងហ៊ីងអន់ជាងសត្វអ្វីទាំងអស់នៅលើផែនដីនេះសកម្មជនរបស់បកប្រជាជនជាអ្នកបំផ្លាញប្រទេសកម្ពុជាហេតុអីថាសកម្មជនរបស់បកប្រជាជនជាអ្នកបំផ្លាញប្រទេសកម្ពុជាទេហេតុអីពួកយើងដឹងហើយថាបកប្រជាជនជាបកកុម្មុយនីសវៀតណាមហើយនៅក្រោយបកប្រជាជនមានណាមានយួនមានសៀមមានចិនឆ្កែក្បាល3ព្រួតខំកម្ពុជាឥឡូវមានទាំងឡាវទៀតនេះហើយដើម្បីគេហែកចែកគ្នាហើយគេពូជសាសគេតែមួយទេបង្កើតបែកពូជសាសមកដើម្បីលេបយកដីខ្មែរអញ្ចឹងគេសម្រេចផែនការគេដំណាក់កាលមួយទី1ធ្វើម៉េចឲ្យពលរដ្ឋខ្មែរល្ងងខ្លៅទី2ធ្វើម៉េចឲ្យពលរដ្ឋខ្មែរមានជំងឺភ័យខ្លាចជំងឺក្នុងខ្លួនដូចជាមហារីក 80% ជំងឺអេដ 80% និងជំងឺភ័យខ្លាច 99.9% ណាជំងឺកំសាកញីជំងឺគេហៅថាជំងឺនៅតំបន់អាស៊ីដូចចិនកាលជំនាន់ជប៉ុនឆ្លៀនពៀនចិនអញ្ចឹងចិនជាប់ជាងារជាពលរដ្ឋដែលមានជំងឺនៅអាស៊ី
តែបច្ចុប្បន្នភាពនេះមិនចិនមិនយួនមិនឡាវមិនសៀមមិនមីយ៉ាន់ម៉ាមិនអីទាំងអស់គឺកម្ពុជាជាប់ជាពលរដ្ឋដែលមានជំងឺនៅអាស៊ីមានជំងឺនៅអាស៊ីប្រែមកមានន័យថាជាពលរដ្ឋដ៏ខ្ញុំនិយាយសុំនិយាយតាមត្រង់នេះមិនមែនកំណត់របស់ខ្ញុំទេតែពាក្យថាជំងឺនៅអាស៊ីនេះមានន័យថាពលរដ្ឋនោះមានជំងឺភ័យខ្លាចពលរដ្ឋនោះថោកទាបខ្លាចថាយកស្អីមកព្រៀបបានណាយល់ទេបើយកស្អីមកព្រៀបបានទេវាថោកពេកចឹងវាថោកជាងអ្វីទាំងអស់នៅលើផែនដីមានតែពាក្យថាពលរដ្ឋដែលមានជំងឺមានពលរដ្ឋដែលមានជំងឺនៅអាស៊ីជនជាតិដែលមានជំងឺនៅអាស៊ីបើយើងនិយាយការពិតទៅវាថោកជាងអ្វីទាំងអស់នៅលើភពផែនដីយល់ទេអាហ្នឹងការជំនាន់ជប៉ុនឈ្លានពានថៃឈ្លានពានចិនណាជប៉ុនចោទជនជាតិចិនថាជាពលរដ្ឋដែលមានជំងឺនៅអាស៊ីឥឡូវនេះចិនវាលែងមានជំងឺហើយតែជាខ្មែរទេយើងជាមានអ្នកមានជំងឺនៅអាស៊ីវិញអាហ្នឹងខ្ញុំបកអត្តន័យណាខ្ញុំបកអត្តន័យខ្ញុំយកមិនមែនជាចេតនាដែលខ្ញុំចង់និយាយទេតែខ្ញុំបកអត្តន័យនៃពាក្យថាពលរដ្ឋនៅអាស៊ីមានជំងឺមានពលរដ្ឋមានជំងឺអាស៊ីគឺមានន័យថាជាពលរដ្ឋនោះឬក៏ប្រទេសនោះអន់ថោកជាងអ្វីនៅលើភពផែនដីទៀតថោកបើសិនជាសត្វលេមួកក៏គេយកទៅកែច្នៃធ្វើជាជីទឹកជីគោកដាក់ដំណាំកសិកម្មបានដែរតែបើយើងបកអត្តន័យមកគឺថាដែលបរទេសចោតដែលបរទេសមើងងាយកម្ពុជាសប្តាហ៍ហ្នឹងមានចិនមានយួនមានសៀមមានឡាវដែលកំពុងមើងងាយកម្ពុជាសប្តាហ៍ថាជាពលរដ្ឋដែលមានជំងឺនៅអាស៊ីហ្នឹងគឺមានន័យថាគេចោតយើងថាជាពូជសាសន៍មួយឬក៏បច្ចុប្បន្នភាពនេះគឺថាមានន័យថាជាពូជសាសន៍ល្ងងខ្លៅជាពូជសាសន៍ថោកទាបបំផុតដែលมันអាចយកទៅកែច្នៃបានណាយល់ទេលីមួកសត្វលីមួកមនុស្សឬក៏ស្អីគេយកទៅកែច្នៃធ្វើឲ្យមានប្រយោជន៍តែពលរដ្ឋកម្ពុជាសប្តាហ៍យួនចិនយួនសៀមឡាវគេចោទយើងថាយើងនឹងអន់ជាងរបស់អ្វីទាំងអស់នៅលើភពផែនដីអានេះខ្ញុំបកអត្តន័យណាមិនមែនខ្ញុំនេះទេចឹងហើយថាពាក្យថាជំងឺពលរដ្ឋមានជំងឺនៅអាស៊ីណាជនជាតិដែលមានជំងឺអាស៊ីជនជាតិមានជំងឺអាស៊ីណាពាក្យនឹងធ្ងន់ណាស់ខ្ញុំប្រាប់អញ្ចឹងហើយបានចិនវាខំប្រឹងប្រែងឬបំរាស់ពីជប៉ុនណាទៅកម្ពុជាដែលចិនកំពុងមើងងាយដែលយួនកំពុងមើងងាយដែលឡាវកំពុងមើងងាយដែលសៀមកំពុងមើងងាយហើយ4ពូជសាសន៍ហ្នឹងដែលកើតចេញពីពូជសាសន៍ចិននេះតើយើងខ្លាយទៅជាពលរដ្ឋដែលមានជំងឺនៅអាស៊ីឬយ៉ាងណាអាហ្នឹងចឹងណាអានេះខ្ញុំគាត់ថាបកអត្តន័យទេមិនមែនខ្ញុំដៀលថ្មេះឬក៏និយាយមិនខ្ញុំដៀលថ្មេះឬក៏ខ្ញុំមើងងាយពលរដ្ឋខ្មែរទេណាអានេះគាត់ថាបកអត្តន័យធួនេះឯងលោកមាននេះមានភាសាអីដែរគាត់មានអ្នករកស៊ីតែចេះដឹងបាទមិនមែនបាក់ឯណាចង់ខ្លាយទៅជាអ្នកនេះគាត់បងនោះគាត់បកស្រាយបន្តទៀតថាអ្នកធ្វើចំនួនអ្នករកស៊ីនៅប្រទេសកម្ពុជាវាមិនមែនជាអ្នកដែលរកស៊ីដែលមានចំណេះដឹងអ្នករកស៊ីដែលមានចំណេះដឹងគឺគេបង្កើតផលិតផលគេយកវត្ថុធាតុដើមរបស់ខ្លួនឯងបង្កើតទៅជាផលិតផលកែច្នៃទៅជាផលិតផលរបស់ប្រទេសខ្លួនឯងលក់នៅលើឆាកអន្តរជាតិហើយអ្នករកស៊ីដល់ល្ងងខ្លៅគឺជាអ្នកដែលរកស៊ីយកសម្បត្តិធនធានធម្មជាតិវត្ថុធាតុដើមនឹងលក់ទៅឲ្យបរទេសអាហ្នឹងគេហៅថាអ្នកដែលរកស៊ីល្ងងខ្លៅហ្នឹងខ្ញុំចង់បញ្យល់អត្ថន័យហ្នឹងគាត់មិនហ៊ានបញ្យល់ឲ្យអស់ព្រោះគេខ្លាចមានបញ្ហាអញ្ចឹងណាអញ្ចឹងខ្ញុំជួយបញ្យល់គាត់អូស៊ីតែបកែដល់ពីជាមួយបរទេសគួរតែបងរៀនមើលងាយអ្នករៀនពីជាមួយនឹងកសិករកម្មករចំណេះដឹងយ៉ាងម៉េចជាមួយនឹងបរទេសនិយាយទៅឧទាហរណ៍ខ្ញុំកាលណាយើងនិយាយអំពីសន្តិភាពជាមួយថៃត្រឡប់មកវិញរូបត្រាតែយើងស្គាល់ថៃជានរណាចង់នៅជាមួយចង់មានសន្តិភាពជាមួយវៀតណាមត្រូវនាំគ្នាស្គាល់វៀតណាមជានរណាមិនមែនរត់គេចពីវៀតណាមខ្ញុំឃើញអង្គភាពបណ្ដុះបណ្ដាលខ្លះប្រកាសបើកភាសាវៀតណាមដែលបាត់មកវៀតណាមពួកអាយ៉ងចូលមកបង្កើតហើយអត់ចេះវៀតណាមទៅរៀនពីវៀតណាមយ៉ាងម៉េចហើយមិនបានស្គាល់ពីវៀតណាមហើយបើស្គាល់ពីវៀតណាមតើធ្វើយ៉ាងម៉េចមានសន្តិភាពជាមួយវៀតណាមបើមិនជាមិននាំការបង្រៀនភាសាយើងមិនចំទាស់ទេសម័យឥឡូវនេះសាលាសមាគមវៀតណាមគេបង្កើតឲ្យយើងទៅរៀនភាសាវៀតណាមបានគ្រប់ខេត្តក្រុងហើយតាមអនឡាញជាពិសេសគឺសាលានៅតាមអនឡាញនេះ
mình khoa tê phía xa ấy các bạn đây xong bây ta lấy nó cái AI nó chập đào cái chân này phía xa sát tiết nó mình bên tâm tại phía xa mà đâu thế nè chẳng cả riêng sâu mình chầm bách to tại miền xà la thế lấy ní cứ xà la là không YouTube ca chay đầm lê chầm này đang được không YouTube nè tiếng vào bọt xa tiếng phum mà xa tiếng xây phía xa xây nó không YouTube miền tầng này trong riêng phía xa ấy các bạn đây mà chăm đạp bồ đầm mong bạc cát xà ok bạc cát xà vì mình không thế bạc cát xà ai cái chôn rô si ai cái chôn ở bành hà tại mình ai do phía xa yun phía xa xiêm phía xa lái đã tới chôn được không phía xa chiết chùm nó ở phía xa chiết ở bao giờ đi anh đang sống bị trẻ phía xa dưỡng mơ bờ phía xa tèm phía xaสำคัญphía xaสำคัญមានប្រហែលមាន14ឬក៏5អីទេនៅលើឆាកអន្តរជាតិភាសាអង់គ្លេសភាសាចិនភាសាអាល្លឺម៉ង់ភាសាបារាំងភាសារុស្ស៊ីទាំង5ភាសាហ្នឹងទាំង5ភាសាហ្នឹងខ្ញុំអាចសម្រាប់ខ្ញុំជាពលរដ្ឋខ្មែរខ្ញុំអាចអនុញ្ញាតឲ្យដាក់អពតេម៉ង់បង្កើតសាលាទាំងអស់ហ្នឹងនៅប្រទេសកម្ពុជាបានព្រោះអាហ្នឹងជាភាសាទាំង5ហ្នឹងគឺជាភាសាអន្តរជាតិដែលនៅក្នុងអង្គការសហប្រជាជាតិមិនយកភាសាយួនយកមកដាក់នៅក្នុងស្ថាប័នរបស់ជាតិទេភាសាយួនហ្នឹងរៀនតាមអនឡាញរៀនតាមណាក៏បានភាសាថៃភាសាឡាវរៀនតាមអនឡាញរៀនតាម Facebook រៀនតាម YouTube រៀនតាមសាលាឯកជនក៏បានដែរអត់បញ្ហាទេតែភាសាដែលអន្តរជាតិស្គាល់ច្រើនជាងគេជាភាសាអីភាសាអង់គ្លេសភាសាបារាំងនិងភាសាអាល្លឺម៉ង់ភាសារុស្ស៊ីភាសាចិនចឹង5ភាសានោះជាភាសាចាំបាច់បំផុតដែលកម្ពុជាមិនអាចខ្វះបានភាសាយួនយើងអាចរៀននៅសាលាឯកជនបានភាសាយួនយើងអាចរៀននៅតាម YouTube បានភាសាថៃយើងអាចរៀនសាលាឯកជនបានភាសាថៃយើងអាចរៀនតាម YouTube តាមអីបានតាមអនឡាញបានទាំងអស់មិនបាច់ចុះបញ្ជីដាក់នៅក្នុងស្ថាប័នរបស់ជាតិយើងទេវាអត់សំខាន់ហេតុអីបានអត់សំខាន់ពេលណាឯងទៅប្រជុំនៅក្នុងអង្គការសហជាតិក្នុងអង្គការសហប្រជាជាតិតើគេប្រើភាសាអីភាសាអង់គ្លេសយល់ទេតើអ្នកឯងនៅពេលដែលអ្នកឯងប្រជុំនៅក្នុងអង្គការសហប្រជាជាតិតើគេប្រជុំភាសាអីមិនភាសាអង់គ្លេសអញ្ចឹងភាសាអង់គ្លេសជាភាសាចាំបាច់ដែលកម្ពុជាមិនអាចខ្វះបានខ្ញុំអត់ចំទាស់ទេក៏ប៉ុន្តែវាមានរបៀបគាត់បដូររបៀបគិតតែគេចំទាស់ភាសាយួនមិនឲ្យចូលនៅក្នុងស្ថាប័នរបស់ជាតិអ្នកឯងទៅមើលក្នុងស្ថាប័នរបស់ជាតិមើលពលិទាហាន PM មួយណាដែលមិនចេះភាសាយួនពួកស្ថាប័នរបស់ជាតិសពថ្ងៃរបស់ជាតិកម្ពុជាត្រូវបានបកប្រជាជនបង្ខិតបង្ខំឲ្យរៀនភាសាយួនរួចទៅហើយតាំងពីថ្នាក់មូលដ្ឋានរហូតដល់ថ្នាក់ខ្ញុំជាអ្នកទទួលបន្ទុកអភិវឌ្ឍផ្លូវថ្នល់ស្ពានសាលារៀនមន្ទីរពេទ្យនៅសំរោងណាខ្ញុំឯអ្នកប្រជុំជាមួយពួកយួនហ្នឹងឯងពួកនោះសាដំសណៃសាផ្កាយ1ផ្កាយ2ផ្កាយ3ផ្កាយ4ទៀតជាសិតតាដំសណៃប្រជុំនិយាយភាសាយួនទៅហឹងឲ្យខ្ញុំខ្មែរម្នាក់ឯងខ្ញុំអង្គុយនិយាយអង្គុយចឹងតតាគេប្រជុំនេះចប់ឡើង2ម៉ោងបើទើបគេងាកមកនិយាយមើលខ្ញុំប្អូនណាប្អូនឯងយកគម្រោងហ្នឹងទៅហើយយកទៅអភិវឌ្ឍយកទៅធ្វើវារត់នៅជាពាក់លុយខ្ញុំជាង$2000មិនតាន់ឲ្យខ្ញុំដល់ឥឡូវតាំងពី2008មកម្លេះដល់ឥឡូវនេះដល់ឲ្យលុយខ្ញុំផងស៊ីដាច់លុយខ្ញុំបាត់រួចហើយអ្នកណាអ្នកដឹងពីផ្ទៃក្នុងរបស់ជាតិច្រើនជាងគេពួកខ្ញុំធ្លាប់នៅក្នុងនោះខ្ញុំដឹងខ្ញុំមិនបន្តទៅលោកបណ្ឌិតនិយាយមកវាមិនខុសទេក៏ប៉ុន្តែអ្វីដែលខុសគឺតើភាសាហ្នឹងគេយកបញ្ចូលទៅក្នុងណាគេចង់បញ្ចូលទៅសាលាអប់រំរបស់ខ្មែរយើងគេចង់បញ្ចូលទៅថ្នាក់ទី1ថ្នាក់ទី2ថ្នាក់ទី3នោះអាហ្នឹងមិនត្រូវបើចង់បញ្ចូលភាសាអង់គ្លេសជាមួយនឹងភាសាខ្មែរឥឡូវឧទាហរណ៍តាំងពីថ្នាក់មត្តេយ្យរហូតដល់ថ្នាក់ទី12បញ្ចូលភាសាអង់គ្លេស
ឬក៏នឹងភាសាអង់គ្លេសពីព្រោះនៅពេលដែលគេប្រជុំនៅអង្គការសហប្រជាជាតិគេប្រើភាសាអង់គ្លេសមិនមែនប្រើភាសាយួនទេភាសាវៀតណាមទេអញ្ចឹងភាសាវៀតណាមយើងរៀននៅខាងក្រៅបានក្រៅពីស្ថាប័នជាតិរបស់យើងបានមិនចាំបាច់ដាក់នៅក្នុងស្ថាប័នជាតិរបស់យើងទេស្ថាប័នអប់រំរបស់យើងឬក៏ក្រសួងអប់រំនេះมันបាច់ស្ថិតនៅក្នុងក្រសួងអប់រំទេគាត់ថាសុំបតង់បើកជាសាលារៀនវៀតណាមជាសាលារៀននេះជាសាលារៀននោះចុះគេបើកសាលារៀនរុស្ស៊ីគេបើកសាលារៀនប្រទេសផ្សេងនៅគេបើកបានមិនក៏យួនបើកបានហើយមិនត្រឹមតែហើយគេអត់មានសមាគម25ខេត្តក្រុងដូចយួនផងយួនមាន25ខេត្តក្រុងហើយប៉ុណ្ណឹងបើកបានទៀតប៉ុណ្ណឹងធ្វើបានទៀតហើយកងទ័ពប៉ូលីស PM ទាហានខ្មែរនៅក្នុងស្ថាប័នសពថ្ងៃនេះភាសាយួន 99.9% ហើយនិយាយឡើងរលហ្នឹងសម្បីតែហ៊ុនសែនក៏និយាយដែរសម្បីខ្ញុំក៏ចេះម៉ាត់2ម៉ាត់ដែរអែមអើយឌីដៅអូនអើយទៅណាអែមធីងអានធីងអែមមានន័យថាបងស្រឡាញ់អូនហ្នឹងហ៎ដូចថៃសវ៉ាឌីខាប់ជំរាបសួរបាទพี่រណងនេះម៉ៃខាប់ណាបងស្រឡាញ់អូនហ្នឹងណាពលរដ្ឋខ្មែរមិនមែនថាមិនចេះភាសាថៃណាពលរដ្ឋខ្មែរមិនមែនថាមិនចេះភាសាយួនណាចេះតាគាត់តែយើងមិនអនុញ្ញាតឲ្យបញ្ចូលនៅក្នុងក្រសួងអប់រំពួកក្រសួងអប់រំចង់បញ្ចូលភាសាយួនហ្នឹងទៅរៀនថ្នាក់ទី1ទី2ទី3រហូតដល់ភាសាខ្មែរអញ្ចឹងចប់ទី12អញ្ចឹងយើងមិនអនុញ្ញាតទេភាសាយើងចង់ឲ្យបញ្ចូលភាសាអន្តរជាតិព្រោះយើងត្រូវប្រជុំនៅអង្គការសហជាតិទំនាក់ទំនងការបរទេសនៅជុំវិញពិភពលោកយល់ទេខ្ញុំមិនបន្ទោសទេគាត់តែមិនដឹងគាត់គិតថៃធ្វើមិនបានស្គាល់ថៃថាជានោះណាគាត់បានឯងស្អប់វាចោលទេបានអញ្ចឹងយូរទៅទឹកដីវាទៅតាមហ្នឹងឯងវារួមទៅតាមការគិតរបស់អ្នកទាំងអស់គ្នាហ្នឹងឯងអញ្ចឹងបញ្ញវន្តនៅទីនេះជាសំណុំពរហើយឆ្លើយលើសំណួររបស់ព្រះអង្គដែលបានលើកឡើងខ្ញុំគិតថាសន្តិភាពសម្រាប់ខ្ញុំគឺកាត់ឡើងនៅពេលដែលយើងស្គាល់អ្នកទាំងនោះហើយអត់មានស្អប់ពូជសាសនាទេយើងមិនដែលបានស្អប់ពូជសាសនាទេខ្មែរនេះមួយមិនដែលចេះស្អប់ពូជសាសនាដែរហើយខ្មែរក៏មិនដែលមានប្រវត្តិទៅលួចទឹកដីឬក៏ប្រវត្តិទៅលួចទឹកដីពូជសាសនាដែរអត់ដែលសោះតែម្ដងអាហ្នឹងអញ្ចឹងហ្នឹងសូមបញ្ជាក់អស់លោកបណ្ឌិតអស់លោកអ្នករៀនប្រវត្តិសាស្ត្រភូមិសាស្ត្រនិងទស្សនវិជ្ជាភូមិសាស្ត្រនយោបាយអន្តរជាតិអីសូមជ្រាបថានិពន្ធចង់បញ្យល់ពួកអស់លោកបណ្ឌិតបន្តិចថាខ្មែរមិនដែលមានប្រវត្តិសាស្ត្រទៅលួចទៅឆក់ទៅប្លន់ទឹកដីអ្នកណាមកយើងអាមទេហើយខ្មែរក៏មិនដែលទៅរើសអើងពូជសាសន៍ណាដែរគាត់តែកត់សម្គាល់ថាពូជសាសន៍នេះចូលមកឈ្លានពានកម្ពុជាពូជសាសន៍ចិនពូជសាសន៍យួនពូជសាសន៍ឡាវនិងពូជសាសន៍តៃហៅថាសៀមតែប៉ុណ្្នឹងណាយើងដឹងថាបកគលទាំងអស់ហ្នឹងគេចូលមកលួចយើងគាត់តែកត់សម្គាល់ថាពួកហ្នឹងជាចោរដូចយើងដូចចោរហ្នឹងធ្លាប់ចូលលួចទ្រព្យសម្បត្តិយើងហើយយើងស្គាល់មុខចោរហ្នឹងឥឡូវយើងឲ្យយើងថាម៉េចឲ្យយើងថាម៉េចបើគេចូលមកលួចទ្រព្យសម្បត្តិយើងហើយយើងស្គាល់បកគលអូអានេះចោរថៃអូអានេះចោរយួនអូអានេះចោរចិនអូអានេះចោរឡាវហើយថាម៉េចបើគេចូលមកលួចទឹកដីយើងគេចូលមកលួចទ្រព្យសម្បត្តិយើងទ្រព្យសម្បត្តិរបស់យើងបើអ្នកឯងមកទិញបើអ្នកឯងមកធ្វើរឿងត្រឹមត្រូវមានអាណាគេចោទថាអ្នកឯងចោរតែអ្នកឯងចូលមកលួចហើយគេមិនថាចោរហើយគាត់តែគេស្គាល់ចោរនឹងខុសដែរអានេះយើងគាត់តែកត់សម្គាល់ដែរតួនាទីរបស់អាជ្ញាធរត្រូវចាប់ចោរឬកំចាត់ចោរឬក៏អន្តរាគមតាមហ្នឹងមិនមែនឲ្យចោរមកលួចទ្រព្យសម្បត្តិគេទេអាហ្នឹងសូមផ្ដាំទៅដល់អ្នករៀនសូត្រទាំងអស់គ្នាមិនមែនពលរដ្ឋខ្មែរនឹងរើសអើងពូជសាសនាទេគាត់តែពលរដ្ឋខ្មែរដឹងថាពូជសាសន៍នេះគឺជាពូជសាសន៍របស់ចោរអញ្ចឹងមានការប្រុងប្រយ័ត្ននិងការការពារខ្លួនឲ្យបានត្រឹមត្រូវព្រោះចោរវាដើរមើលអញ្ចឹងខ្វះចន្លោះកន្លែងណាមួយក៏យើងដេកលក់មកប្រាំងទៅវាចូលលួចម៉ូតូលួចឡានលួចទឹកដីយើងឃើញថៃចូលលួចទឹកដីយើងឃើញយួនចូលលួចទឹកដីយើងឃើញឡាវកាត់ទឹកដីយើងបង្កើតប្រទេសទេប្រទេសមួយខ្លាយទៅជាប្រទេស5ហ្នឹងមិនឃើញទេអេខ្លាយទៅជាប្រទេស4ហ្នឹងមិនឃើញទេឆ្កែក្បាល3ព្រួតខាំកម្ពុជាមិនឃើញទេយើងអត់បានរើសអើងពូជសាសន៍ទេណាគ្រាន់តែយើងសម្គាល់ថាពូជសាសន៍ហ្នឹងវាជាចោរពូជសាសន៍ចិនពូជសាសន៍យួនពូជសាសន៍សៀមពូជសាសន៍ឡាវតែប៉ុណ្្នឹងទេយើងមិនបានថារើសអើងពូជហ្នឹងទេគឺយើងលងលក់ជ
ជាមួយនឹងការស្រឡាញ់ថៃហួសហេតុ ណូនេះគាត់និយាយត្រូវថាអ្វីដែលយើងភ័យខ្លាចបំផុតការលងលក់ស្រឡាញ់ថៃហួសហេតុហេតុអីបានជាយើងម្ចាស់ផ្ទះទៅស្រឡាញ់ចោលយើងដឹងថាថៃជាចោលលួចភាសាលួចវប្បធម៌លួចទឹកដីហេតុអីបានជាងទៅស្រឡាញ់ថៃហួសហេតុណាអានេះគាត់និយាយទៅមិនថាយួនមិនថាមិនថាតៃឬក៏សៀមមិនថាឡាវទេពួកនឹងជាចោលអញ្ចឹង ខ្ញុំ យើងត្រូវមានការប្រុងប្រយ័ត្នពោះយើងមិនអាចស្រឡាញ់ពួកនឹងហួសហេតុទេ មកដល់ម៉ោងនេះខ្ញុំខ្លាចបំផុតគឺយើងលងលក់ជាមួយនឹងការស្រឡាញ់ថៃហួសហេតុបណ្ឌិតលោកបណ្ឌិតអាដាមបណ្ឌិតវិញក៏គាត់មានប្រសាសន៍ដែរសូម្បីតែប្រព័ន្ធអប់រំសាសនាពុទ្ធរបស់យើងណាព្រះអង្គទៅនឹងពីនឹងទាំងអស់បណ្ឌិតអក្សរសាស្ត្ររៀនពីណាจุฬាលង្កនគ្រោះថ្នាក់ណាអក្សរសាស្ត្រខ្មែរទៅរៀននោះ ពេលខ្លះខ្ញុំក៏អស់សំណោចដែរពេលខ្លះពិភពលោកក៏អស់សំណោចដែរមិនមែនតែខ្ញុំទេគឺមនុស្សជុំវិញពិភពលោកគេអស់សំណោចមិនប្រទេសកម្ពុជាជាប្រទេសវ័យចំណាស់ប្រទេសកម្ពុជាជាប្រទេសដែលបង្កើតអក្សរសាស្ត្រខ្មែរហេតុអីបានត្រូវទៅរៀននៅសាលាឡុងកននៅប្រទេសថៃហ៎ពួកអស់លោកបណ្ឌិតហេតុអីឃើញអក្សរសាស្ត្រខ្មែរហេតុអីបានយើងមិនពង្រឹងមិនពង្រីកមិនបង្រៀននៅក្នុងប្រទេសរបស់យើងព្រោះប្រទេសរបស់យើងប្រើភាសាខ្មែរហេតុអីបានទៅរៀននៅសាលាឡុងកននៅប្រទេសថៃវិញតែថៃហ្នឹងវាស្ទាត់ជំនាញជាងយើងឯងជាភាសាយើងជាភាសាម្ចាស់ដើមនេះយើងជាម្ចាស់ដែលបង្កើតភាសាយើងជាម្ចាស់ដែលបង្កើតប្រវត្តិសាស្ត្រភូមិសាស្ត្រនិងទឹកដីដ៏វៃចំណាស់នេះគាត់និយាយត្រូវកន្លែងហ្នឹងគាត់គ្រប់ត្រូលទេអ្នកដែលទៅរៀននៅសាលាឡុងកនស្អីគេនោះអក្សរសាស្ត្រខ្មែររៀននៅប្រទេសខ្មែរបានត្រូវទៅរៀនអីនៅអញ្ចឹងមានតែថៃនេះជាអ្នកដែលបង្កើតអក្សរសាស្ត្រហ្នឹងបានថៃអាចបរៀនយើងបានឬយ៉ាងម៉េច នេះគឺជាចំណុចដែលខ្ញុំព្រួយបារម្ភគឺបញ្ហាដណ្ដើមអរិយធម៌សង្គ្រាមនេះត្រជាក់បំផុតដែលព្រួយបារម្ភមិនមែនព្រួយបារម្ភបាត់ដណ្ដើមគាត់និយាយរឿងថាអ្វីដែលគាត់ព្រួយបារម្ភបំផុតគឺដណ្ដើមអរិយធម៌យើងខ្មែរយើងអត់ជាប់ពាក់ព័ន្ធអីជាមួយចិនអីមកបន្តិចវប្បធម៌ប្រពៃណីការរស់នៅគឺអត់មានបៀកមួយចិនទេពួកសៀមគឺជាពួកចិនណាពួកឡាវគឺជាពួកចិនណាពួកយួនគឺជាពួកចិនអញ្ចឹងវប្បធម៌គឺចែកគ្នាដាច់ណាស់បើពួកឡាវវាធ្វើបែបចិនធ្វើទៅបើពួកយួនវាធ្វើបែបចិនធ្វើទៅបើពួកសៀមវាធ្វើបែបចិនធ្វើទៅតែវប្បធម៌ប្រពៃណីក្នុងនាមយើងជាម្ចាស់ប្រទេសក្នុងនាមយើងជាម្ចាស់ដែនដីក្នុងនាមយើងជាម្ចាស់ពូជសាសន៍ដែលជាប្រទេសមួយដែលយូរអង្វែងនៅតំបន់អាស៊ីដែរណាយើងត្រូវពង្រឹងនិងពង្រីកនិងបង្រៀនខ្លួនយើងឲ្យល្អពីព្រោះយើងជាម្ចាស់ដើមទៅជាម្ចាស់ដើមទៅរៀនពីគេអាគេអ្នករៀនពីយើងនោះគេអ្នករៀនពីយើងយូរឲ្យគេមកបង្រៀនយើងវិញទៅទីមិនមានន័យថាម៉េចវាមិនខុសអីអំពីឲ្យសិស្សមកបង្រៀនគ្រូទេទូនាទីគ្រូបង្រៀនសិស្សមិនមែនឲ្យសិស្សមកបង្រៀនគ្រូព្រោះសិស្សមិនទាន់រៀនចេះដឹងជ្រៅជ្រះផងហេតុអីបានមកបង្រៀនគ្រូហ៎យើងជាគ្រូយើងមានតួនាទីបង្រៀនសិស្សមិនមែនឲ្យសិស្សមកបង្រៀនយើងអញ្ចឹងមានន័យថាយើងជាម្ចាស់ប្រទេសម្ចាស់ដើមម្ចាស់ប្រវត្តិសាស្ត្រហ្នឹងយើងទៅរៀនពីគេបើទៅរៀនពីគេមានន័យថាគេជាគ្រូយើងហើយបើយើងអ្នកបង្កើតអក្សរសាស្ត្រអ្នកបង្កើតវប្បធម៌អ្នកបង្កើតស្អីហ្នឹងអានេះអញ្ចឹងពេលខ្លះខ្មាស់គេមិនមែនតែខ្មាស់ឯងពិភពលោកគេខ្មាស់ចំនួនខ្ញុំមានទស្សនៈខ្លះខ្ញុំប្រឆាំងដាច់ខាតមកខ្ញុំថាអ្នកដែលព្រួយបារម្ភហើយដែលងាយរំលោភបំពានហើយដល់ឱកាសឲ្យគេរំលោភទឹកដីរបស់កម្ពុជាបានងាយបំផុតគឺអ្វីដូចជាសោះត្រឹមត្រូវហេតុអីបានខ្ញុំគ្រប់គ្រងទស្សនៈរបស់គាត់ឯងយើងខ្មែរហេតុអីបានយើងធ្វើខ្លួនដូចតៃដូចថៃគឺយើងខ្មែរយើងបង្រឹងបង្រីកបង្រៀនវប្បធម៌ប្រពៃណីយើងឲ្យល្អទៅគឺយើងខ្មែរហេតុអីបានយើងទៅសែនមកកាទេលដូចយួនដែរក្បាលជ្រូក2មាន់2
ស្អីមកកាទេលអីដែរឃើញយើងខ្មែរហេតុអីបានយើងដាក់គោមយួនគោមចិននៅពេញផ្ទះបិទអក្សរចិននៅពេញផ្ទះសិតតែហុងស៊ុយអីទេឃើញយើងខ្មែរហ៎ឬក៏អ្នកឯងចង់ខ្លាចទៅជាយួនអ្នកឯងចង់ខ្លាចទៅជាចិនអ្នកឯងចង់ខ្លាចទៅជាសៀមពូសៀមយួនចិនឡាវអាហ្នឹងគេពូជសាសគេតែមួយគេចង់ពាក់គោមពាក់អក្សរសាសអក្សរចិនកុងស៊ីហ្វាឆាយអាហ្នឹងជារឿងរបស់គេពីព្រោះគេពូជសាសតែមួយគេមិនខុសទេអ្វីដែលខុសនេះគឺយើងជាខ្មែរនេះភ្លេចអក្សរសាសជាតិខ្លួនឯងណាសួស្ដីឆ្នាំថ្មីលែងទៅស្អីអស់ហើយឥឡូវដាក់សិតតែកុងស៊ីហ្វាឆាយអស់ហើយរដូវបុណ្យទានគឺជារដូវចែកទានហ្នឹងលែងចែកទានអស់ហើយណាទៅប្រមឹកជាមួយគេរឿងចូលឆ្នាំយួនចូលឆ្នាំចិនបំផ្លាញវប្បធម៌ប្រពៃណីខ្លាចវប្បធម៌គេហ្នឹងវាមិនបានរីកចម្រើនណាវប្បធម៌ខ្លួនឯងមិនបង្រៀនមិនបង្រិចមិនបង្រៀនមិនបង្រិចទេមិនបង្រឹងទេទៅបង្រឹងវប្បធម៌គេខ្លាចប្រទេសចិនហ្នឹងវាលាយវប្បធម៌ខ្លាចប្រទេសយួនហ្នឹងវាលាយវប្បធម៌ព្រោះចិនវប្បធម៌យួនវប្បធម៌ចិនតែមួយតើវប្បធម៌សៀមតែមួយតើវប្បធម៌ឡាវជាមួយចិនតែមួយតើចឹងបាទខ្ញុំនិយាយថាគ្មានអ្នកណាមកបំផ្លាញពូជសាសន៍យើងក្រៅពីយើងខ្លួនឯងយើងអត់ស្គាល់ខ្លួនឯងជាខ្មែរតែធ្វើឆ្កែយួនខ្លួនឯងជាខ្មែរតែធ្វើឆ្កែចិនខ្លួនឯងជាខ្មែរតែធ្វើឆ្កែឡាវខ្លួនឯងជាខ្មែរតែធ្វើឆ្កែសៀមសាសនាក៏ដូចគ្នាការគិតក៏ដូចគ្នាស្នាមញញឹមក៏ប្រហែលគ្នាទទួលភ្ញៀវទេសចរដូចគ្នាអាមហូបអាហារស្តៀងគ្នាស្អីក៏ដូចគ្នាបែបបើយើងនិយាយវៀតណាមយើងងាយនឹងខុសគាត់ងាយសម្គាល់គ្នាមុខដូចគ្នាមុខខ្ញុំមើលទៅមើលទៅបើខាងវៀតណាមយើងឆ្ងាយពីគាត់ជាងតែដូចថៃអត់ក្នុងករណីចាំបាច់កាត់បន្តិចមកអស់លីងនេះគឺជាទស្សនៈទានមួយដែលបញ្ញវន្តក៏ដូចជាថ្នាក់ដឹកនាំត្រូវពិចារណាធ្វើមិនបាច់បែកគ្នានឹងឲ្យចេញបានប្រទេសនឹងគង់វង្សយល់នៃគាត់និយាយគឺគាត់និយាយត្រូវយើងជាខ្មែរអត់មានតែធ្វើឆ្កែយួនទៅធ្វើឆ្កែសៀមទៅធ្វើឆ្កែឡាវទៅធ្វើឆ្កែចិននេះវប្បធម៌ប្រពៃណីខ្មែរតាណាអស់ចូលឆ្នាំចិនគេដែរចូលឆ្នាំយួនគេដែរសែនក្បាលទឹកសែនគេដែរមិនតើធ្វើឆ្កែគេបានរស់នៅលើផែនដីនឹងកើតឬយ៉ាងម៉េចតើធ្វើអាយ៉ងគេបានរស់នៅលើផែនដីនឹងកើតឬយ៉ាងម៉េចតើធ្វើឆ្កែចិនធ្វើអាយ៉ងចិនឲ្យបានរស់នៅក្នុងប្រទេសកម្ពុជាកើតឬយ៉ាងម៉េចតើមានវប្បធម៌ចិនយួនសៀមឡាវនៅក្នុងខ្លួនបានអាចរស់នៅក្នុងប្រទេសកម្ពុជាបានឬយ៉ាងម៉េចសំណួរនឹងសួរខ្លួនឯងអត់មានអ្នកណាមកបំផ្លាញយើងក្រៅពីយើងខ្លួនឯងទេនៅពេលដែលយើងភ្លេចកំណើតខ្លួនឯងហើយមិនមានអ្នកណាមកជួយយើងបានក្រៅពីយើងខ្លួនឯងទេយើងជាអ្នកដកដង្ហើមគឺយើងរស់យើងដេកលក់យើងបាត់ងើយដេកយើងឃ្លានយើងញ៉ាំយល់ទេឆ្កែក្បាល3ព្រួតខំកម្ពុជាយើងកុំធ្វើតាមឆ្កែយើងកុំធ្វើអាយ៉ងគេយើងធ្វើឲ្យខ្លួនទីពឹងខ្លួនណាខ្លួនទីពឹងខ្លួនប្រពុតមានពុទ្ធដីកាថាម៉េចខ្លួនទីពឹងខ្លួនទស្សនៈសាសនាប្រែមកថាម៉េចសាសនាប្រែមកថារៀនហើយអ្នកឯងមិនរៀនអ្នកឯងតែជឿជំនឿផ្ដេសផ្ដាស់នោះវិញគេឲ្យរៀនសាសនាប្រែមកថារៀនហ្នឹងតែប៉ុណ្ណឹងនេះគ្រាន់តែខ្ញុំចង់បកស្រាយទស្សនៈរបស់បណ្ឌិតទេដើម្បីឲ្យបងប្អូនខ្មែរយល់ហើយខ្ញុំគ្រាន់តែបកស្រាយពាក្យថាពលរដ្ឋដែលមានជំងឺនៅអាស៊ីកាលពីមុនចិនដែលជប៉ុនឃ្លានពានចិនតែឥឡូវធ្លាក់មកកម្ពុជាហើយជាពលរដ្ឋដែលមានជំងឺនៅអាស៊ីដោយសារអីដោយសារតែយើងភ្លេចខ្លួនថាយើងជាខ្មែរហើយយើងទៅធ្វើឆ្កែយួនយើងទៅធ្វើជាឆ្កែសៀមយើងទៅធ្វើជាឆ្កែចិនយើងទៅធ្វើជាឆ្កែឡាវហើយផលប្រយោជន៍សេដ្ឋកិច្ចរបស់ខ្មែរយើងឃើញទេមួយឆ្នាំ 12,000 លានដុល្លារឲ្យតែសៀមឲ្យទៅឡាវឲ្យទៅយួនឲ្យទៅចិនសេដ្ឋកិច្ចកម្ពុជាសពថ្ងៃត្រូវបានបរទេសក្រេបជញ្ជក់ខ្សោះអ
ออกពីខ្លួនព្រោះថ្ងៃអញ្ចឹងបើខ្ញុំមាននិយាយថានៅពេលដែលប្រទេសមួយត្រូវបានប្រទេសជុំវិញខ្លួនបូមយកសេដ្ឋកិច្ចឡើងខ្សោះអស់ពីខ្លួនហើយសល់តែការដកដង្ហើមទេដែលជាកម្មសិទ្ធិរបស់ខ្លួនក្រៅពីហ្នឹងគឺបរទេសគ្រប់គ្រងទាំងអស់ពួកបើយើងរស់នឹងហូបហ៎មែនទេរស់នឹងហូបហ៎រស់ដោយសារសុខភាពល្អហ៎បើសុខភាពល្អបើរស់នឹងហូបបើយើងអត់អីហូបវិញយើងរស់មិនសុខភាពល្អយ៉ាងម៉េចបើសិទ្ធិសារជាតិគីមីសិទ្ធិនាំទិញរបស់គេមកយើងដឹងថារបស់គេគឺគេផលិតមកដើម្បីសម្លាប់យើងបំផ្លាញពូជសាសន៍យើងហេតុអីបានយើងម្នាក់ហ្នឹងអោនក្បាលទៅទិញផលិតផលយួនទៅទិញផលិតផលសៀមទៅទិញផលិតផលចិនទៅទិញផលិតផលឡាវគេដឹងថាគេផលិតមកដើម្បីសម្លាប់ពូជសាសន៍យើងហេតុអីបានយើងថោកទាបម្លេះទៅទិញរបស់គេនោះគាត់តែត្រឹមតែរបស់ហូបចុកសោះហេតុអីបានយើងមិនអាចផលិតខ្លួនឯងបានហេតុអីឃើញជាប្រទេសយើងជាប្រទេសកសិកម្មកសិកម្មមានន័យថាចំណីអាហារណាហេតុអីបានត្រូវទៅទិញពីគេបើគ្រឿងអេឡិចត្រូនិកដូចជាទូរស័ព្ទទូរទស្សន៍ iPhone ស្អីឬក៏ម៉ាស៊ីនទឹកក្តៅទឹកត្រជាក់ស្អីអារឿងអេឡិចត្រូនិកដោយសារតែយើងមិនទាន់មានសមត្ថភាពក្នុងការផលិតអូខេយើងទិញពីគេមកគាត់តែត្រឹមតែរបស់ហូបចុកសោះហេតុអីបានចាំបាច់ទិញមកគេមួយឆ្នាំដល់$12,000 លានឲ្យគេក្រេតជញ្ជក់សេដ្ឋកិច្ចយើងឡើងអស់ពីខ្លួនអលីងអញ្ចឹងហេតុអីសម័យសង្គ្រាមដូនតាយើងផលិតរបស់របរហូបចុកខ្លួនឯងរហូតដល់ប្រទេសបារាំងសុំទៅរៀនពីយើងទៀតនោះសហគមន៍អឺរ៉ុបប្រទេសនៅលើជុំវិញពិភពលោកទៅរៀនពីកម្ពុជាទៀតណាសំបីតែយួនសំបីតែផ្នែកកងទ័ពក៏មករៀននៅកម្ពុជាដែរសៀមក៏ដោយឡាវក៏ដោយប្រទេសណាក៏ដោយប្រទេសចិនក៏ទៅរៀននៅកម្ពុជាដែរផ្នែកកងទ័ពផ្នែកផលិតអាវុធផ្នែកបច្ចេកវិទ្យាអីមួយចំនួនចុងក្រោយវាទៅជាគេអ្នកដែលរៀនពីយើងហ្នឹងគេកែច្នៃគេរីកចម្រើនហើយយើងជាម្ចាស់ដើមទៅជារីករិលទៅវិញនឹងមានតែប៉ុណ្ណឹងនេះគ្រាន់តែខ្ញុំបកស្រាយទេណាខ្ញុំគ្រាន់តែបកស្រាយទស្សនៈរបស់បណ្ឌិតគ្រាន់តែបកស្រាយពាក្យនីមួយដែលគេនិយាយតគ្នាមករយចំនួនហើយដូចជាពលរដ្ឋមានជំងឺអាស៊ីអីចឹងណាអានេះខ្ញុំគាត់បកស្រាយទេហើយពាក្យខ្លះធ្ងន់ពាក្យខ្លះស្រាលបើយើងគាត់តែជាអ្នកបកប្រែនៃទស្សនៈទាំងអស់ហ្នឹងបើយើងមិននិយាយការពិតវាអត់នេះខ្ញុំអត់មានចេតនាណាមើលងាយពលរដ្ឋខ្មែរទេខ្ញុំសូមបញ្ជាក់ខ្ញុំគ្រាន់តែបកអត្ថន័យទៅប៉ុណ្្នឹងឯងអរគុណសូមជម្រាបលាពីខ្ញុំសួងនិពន្ធ